ខ្ញុំនិយាយខ្មែរអ្នកនិយាយថៃភាគទី22ចាកុំភ្លេចរនឹកភាសាថៃឲ្យតន់ញោមដែលថ្ងៃហ្នឹងយើងចាប់ដើមលើពាក្យថាអញ្ចឹងណាអញ្ចឹងភាសាថៃថាម៉េចអញ្ចឹងណាអញ្ចឹងណាអញ្ចឹងណាងាន់អឺភាសាថៃនិយាយថាងាន់ងាន់គឺអញ្ចឹងអូខេអញ្ចឹងទៅផ្សារល្អទេអឺអញ្ចឹងទៅផ្សារល្អទេភាសាថៃងាន់ไปตลาดดีไหมไปตลาดดีไหมไปตลาดទៅផ្សារណោះดีไหมល្អទេងាន់ไปตลาดดีไหมអញ្ចឹងទៅផ្សារល្អទេអូខេអញ្ចឹងធ្វើបែបនេះល្អទេអញ្ចឹងធ្វើបែបនេះល្អទេគិតឲ្យលឿនធ្វើបែបនេះงั้นทําแบบนี้ดีมั้ยงั้นทําแบบนี้ดีมั้ยทําแบบนี้ធ្វើแบบนี้เนาะดีมั้ยល្អទេงั้นทําแบบนี้ดีมั้ยបន្តទៀតអញ្ចឹងអត់អីទេអញ្ចឹងអត់អីទេអត់អីទេភាសាថៃงั้นไม่เป็นไรงั้นไม่เป็นไรโอเคអញ្ចឹងមិនរំខានល្អជាងអញ្ចឹងមិនរំខានល្អជាងរំខានភាសាថៃថាម៉េចរំខានល្អមែនទេណាងាន់ไม่รบกวนดีกว่าងាន់ไม่รบกวนดีกว่ารบกวนแปลថារំខានប៉ុន្តែបើរំខានដែលប្រែប្រែថារំខានហ្មងថៃគឺរំខានរំខានហ្នឹងអានឹងដូចយើងរំខានវាគាត់និយាយសំឡេងឮខ្លាំងខ្លាំងយើងថារំខានមកអាហ្នឹងគឺរំខានប៉ុន្តែរົບគួនកន្លែងនេះគឺប្រែថារំខានបែបអូដែលមកវាសួរបងច្រើនអីច្រើនអញ្ចឹងខ្ញុំខ្លាចរំខានបងច្រើនអញ្ចឹងយើងប្រាប់ពីថារົບគួនណោះមានអ្នកប្រើខុសអញ្ចឹងបានបច្ចៈកន្លែងហ្នឹងបន្តិចអញ្ចឹងសុំទោសផងណាអញ្ចឹងសុំទោសផងណាងាន់ខอโทษด้วยนะคะงั้นขอโทษด้วยนะครับប្រុសนะครับស្រីนะคะขอโทษសុំទោសเนาะនឹងឯងគិតអញ្ចឹងក៏មិនត្រូវមានពាក្យគិតពីមុខគិតអញ្ចឹងក៏មិនត្រូវคิดอย่างนั้นភាសាថៃคิดอย่างนั้นก็ไม่ถูกคิดอย่างนั้นគិតអញ្ចឹងก็ไม่ถูกก็มันត្រូវโอเคកុំគិតអញ្ចឹងកុំគិតអញ្ចឹងកុំគិតអញ្ចឹងភាសាថៃอย่าคิดอย่างนั้นอย่าอย่านั่นกลมนะอย่าอย่าคิดอย่างนั้นกําเกิดอึ้งจังโอเคដល់លំហាត់យើងកុំធ្វើអញ្ចឹងកុំធ្វើអញ្ចឹងមិនមែនជារឿងរបស់យើងទេកុំគិតអញ្ចឹងកុំគិតអញ្ចឹងកុំធ្វើអញ្ចឹងមិនមែនជារឿងរបស់យើងទេខមមិននៅខាងក្រោមវីដេអូហើយចង់បានចម្លើយទៅស្ដាប់នៅភាគទី23ភាគបន្តអូខេឥឡូវយើងមកមើលចម្លើយរបស់ភាគទី21នឹងឯងធ្វើដំណើរសវត្ថិភាពជួបគ្នាថ្ងៃក្រោយណាធ្វើដំណើរសវត្ថិភាពជួបគ្នាថ្ងៃក្រោយណាភាសាថៃเดินทางปลอดภัยเจอกันวันหลังนะเดินทางปลอดภัยเจอกันวันหลังนะคะนะครับថែមខះខាប់ខ្លួនឯងក៏បានដែរเนาะโอเคអញ្ចឹងសម្រាប់វីដេអូនឹងមានតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានចំណេះដឹងទាំងអស់នេះពីវីដេអូនេះโอเคជួបគ្នានៅវីដេអូក្រោយសវត្ថីค่ะ